Zig Ziglar កាលនៅឆ្នាំ1926ក្នុងរដ្ឋអាឡាបាម៉ា Ziglar ជាអ្នកនិយាយលើកកម្លាំងចិត្តដ៏មានប្រជាប្រិយភាពបំផុតនៅក្នុងលោកនេះឈ្មោះពិតរបស់លោកគឺ Hillary Hilton Ziglar ប៉ុន្តែឈ្មោះដែលគេស្គាល់គាត់គឺ Zig Ziglar ជាឈ្មោះហៅក្រៅរបស់គាត់ដែលមានប្រភពពីសត្វចិញ្ចឹមរបស់គាត់កាលគាត់នៅរៀនបឋមសិក្សាក្នុងឆ្នាំ1930នៅក្នុងរដ្ឋ Mississippiគាត់បានចូលរៀននៅមហាវិទ្យាល័យក្នុងរដ្ឋដដែលនេះនៅក្រុង Jackson និងបានចូលរៀននៅសាកលវិទ្យាល័យមានឈ្មោះថា University of South Carolina ការចាប់ផ្ដើមរៀបសាររបស់គាត់និងការងាររំងរបស់គាត់មានទូនាទីជាអ្នកលក់ដោយប្រើវិធីសាស្ត្រវិជ្ជមានជានិច្ចជាលទ្ធផលបានផ្ដល់ឲ្យគាត់នូវកិត្តិនាមនិងភាពមានបានដ៏ធំធេងចេញពីអ្នកលក់ដូរពូកែម្នាក់គាត់បានបន្តរហូតក្លាយជាអ្នកនិពន្ធសៀវភៅដ៏ល្បីល្បាញម្នាក់ហើយក្រោយមកទៀតគាត់ក៏បានក្លាយទៅជាបុគ្គលដែលល្បីឈ្មោះម្ដងទៀតក្នុងនាមជាអ្នកនិយាយលើកម្លាំងចិត្តដ៏ល្អម្នាក់ការងាររបស់គាត់គឺផ្ដល់ឲ្យមនុស្សនូវការណែនាំដើម្បីជួយឲ្យខ្លួនឯងមានភាពវិជ្ជមានដែលគាត់បានអនុវត្តនៅក្នុងជំនឿសាសនាបូករួមនឹងទស្សនវិជ្ជាផ្ទាល់ខ្លួនរបស់គាត់មុនពេលគាត់ស្លាប់ដោយសារជំងឺរលាកសួតនៅថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2012Ziglar បានផ្លាស់ប្ដូរគំនិតរបស់មនុស្សច្រើនលាននាក់រួមទាំងប្រធានាធិបតីសហរដ្ឋអាមេរិកនិងមេដឹកនាំសំខាន់ៗនៅក្នុងលោកផងដែរក្នុងវ័យ40ឆ្នាំក្នុងនាមជាអ្នកនិយាយលើកម្លាំងចិត្តម្នាក់គាត់ធ្វើដំណើរច្រើនជាង5លានម៉ាយក្នុងការខិតខំប្រឹងប្រែងដើម្បីដាស់មនុស្សក្នុងលោកនិងជួយក្នុងការប្រឹក្សាយោបល់ឲ្យច្រើនជាង500ក្រុមហ៊ុននៅលើលោកនេះ Zig Ziglar គឺជាកូនទី10ក្នុងចំណោមកូន12នាក់របស់លោកស្រី Lila Westcottនិងចនស៊ីឡាស៊ីហ្គ្លើនៅក្នុងតំបន់ជនបទមួយនៅប៉ែកខាងត្បូងឈៀងខាងលិចនៃរដ្ឋអាឡាបាម៉ាភាគច្រើននៅវ័យកុមារភាពគាត់បានរស់នៅក្នុងទីក្រុងយ៉ាស៊ូនៃរដ្ឋមីស៊ីស៊ីពីជាកន្លែងដែលគ្រួសាររបស់គាត់បានផ្លាស់ប្ដូរមកនៅក្នុងឆ្នាំ1931ជាកន្លែងដែលគ្រួសាររបស់គាត់បានផ្លាស់ប្ដូរមកក្នុងឆ្នាំ1931នៅពេលដែលឪពុករបស់គាត់ទទួលបានការងារនៅទីនោះក្នុងនាមជាប្រធានកសិដ្ឋានម្នាក់នៅក្នុងចំណុចនៃពេលវេលានេះក្មេង Zig មានអាយុ5ឆ្នាំហើយមួយឆ្នាំក្រោយមកឪពុកនិងប្អូនស្រីរបស់គាត់បានទទួលអនិច្ចកម្មដែលឪពុករបស់គាត់បានស្លាប់ដោយសារជំងឺដាច់សរសៃឈាមក្នុងខួរក្បាលហើយ2ថ្ងៃបន្ទាប់មកទៀតប្អូនស្រីរបស់គាត់បានស្លាប់តាមឪពុករបស់គាត់ដែរនេះគឺជាលំបាកបំផុតចំពោះគ្រួសាររបស់គាត់ខណៈដែលគ្រួសារនេះកំពុងតែមានប្រាក់ចំណូលតិចតួចហើយមានបញ្ហាប្រឈមដែលត្រូវចិញ្ចឹមសមាជិកគ្រួសារច្រើនដូច្នេះសមាជិកគ្រួសារគ្រប់គ្នាត្រូវចេញពីផ្ទះទៅរកប្រាក់ចំណូលដើម្បីផ្គត់ផ្គង់ជីវភាពដោយទុកម្ដាយឲ្យនៅផ្ទះម្នាក់ឯងនេះបើតាមការអធិប្បាយនៅក្នុងជីវប្រវត្តិរបស់ Ziglar ម្ដាយរបស់គាត់តែងអប់រំកូនៗឲ្យចេះស្រឡាញ់ការងារនិងស្គាល់អំពីតម្លៃនៃសិលធម៌ក្នុងការរស់នៅនេះគឺជាដំបូន្មានដែលម្ដាយតែងផ្ដល់ឲ្យកូនៗរបស់គាត់ប្រហែលនេះគឺជាអ្វីដែល Zig ត្រូវបានបង្រៀនដើម្បីបង្កើតសំណាងដោយដៃរបស់ខ្លួនបន្ទាប់ពីបានបំរើកងទ័ពជើងទឹកសហរដ្ឋអាមេរិកក្នុងកំឡុងសង្គ្រាមលោកលើកទី2ក្នុងកម្មវិធីបណ្ដុះបណ្ដាលមហាវិទ្យាល័យនៃកងទ័ពជើងទឹកខណៈដែលគាត់បានចូលរៀននៅ University of South Carolina ដែលមានទីតាំងស្ថិតនៅក្រុង Columbia គាត់បានទទួលយកការងារក្រៅម៉ោងធ្វើជាអ្នកលក់ចានឆ្នាំងឲ្យក្រុមហ៊ុន Wherever Aluminum Company ជាកន្លែងដែលគាត់ទទួលបានជំនាញបច្ចេកទេសនិងមិនយូរប៉ុន្មានគាត់ធ្វើបានល្អបំផុតក្នុងការងាររបស់គាត់ក្នុងឆ្នាំ1947 Zig Ziglar បានផ្លាស់ប្ដូរទៅក្រុមហ៊ុន Lancaster និងចាប់ផ្ដើមលក់សម្ភារៈផ្ទះបាយជាការងារពេញម៉ោងបន្ទាប់បានទម្លាក់ចោលការសិក្សានៅមហាវិទ្យាល័យ Ziglar ត្រូវបានផ្ដល់កិត្តិយសដោយលោក PC Maro ដែលជាប្រធានចែកចាយនៅ Wherever សម្រាប់ការផ្លាស់ប្ដូររូបគាត់ទាំងស្រុងដោយជឿលើគាត់និងផ្ដល់នូវការណែនាំដល់គាត់ជានិច្ចលោក Zig Ziglar បានផ្ដល់នូវការហ្វឹកហាត់សម្រាប់ការលក់ដែលល្អហួសប្រមាណនឹងយុទ្ធសាស្ត្រដែលគាត់ទទួលបានពីបទពិសោធន៍និងភាពឆ្លាតវៃរបស់គាត់អកបាំងរបស់ Ziglar ក្នុងការបិទការលក់បានផ្ដល់នូវវិធីសាស្ត្រដ៏មានប្រសិទ្ធភាពដើម្បីធ្វើឲ្យការលក់ដ៏អស្ចារ្យមួយនិងជាកម្មវិធីបណ្ដុះបណ្ដាលដ៏អស្ចារ្យគាត់បានលើកឡើងពីតម្លៃរបស់គាត់ដែលបានឈរជាគ្រឹះសម្រាប់សមត្ថភាពបញ្ចុះបញ្ចូលរបស់គាត់ Zig Ziglar មានកម្មវិធីហ្វឹកហាត់ជាសម្លេងអូឌីយ៉ូនិងវីដេអូដែលនៅទីបំផុតគាត់បានបង្កើតកម្មវិធីបង្ហាញតាមវិទ្យុនិងទូរទស្សន៍ផងដែរ
ជាគ្រូបណ្ដុះបណ្ដាលដ៏ល្អម្នាក់របស់ពិភពលោក Zig Ziglar បានសម្រេចចិត្តជួយមនុស្សបង្កើតយុទ្ធសាស្ត្រដ៏មានប្រសិទ្ធភាពដើម្បីបានជោគជ័យក្នុងជីវិតរបស់ពួកគេទាំងផ្នែកវិជ្ជាជីវៈនិងផ្ទាល់ខ្លួនរបស់ពួកគេដូច្នេះឈ្មោះ Zig Ziglar បានក្លាយជានិមិត្តសញ្ញានៃភាពពិតប្រាកដដ៏ច្បាស់លាស់ភាពរីកចម្រើននិងការបំផុសគំនិត កាសែត The New York Times, The Washington Post, The Fortune, The Success, Dallas Morning News និងកាសែត Esquire បានណែនាំថា Zig Ziglar គឺជាឈ្មោះសម្រាប់និយាយបំផុសគំនិតរបស់គាត់ នៅក្នុង The Today Show and The Field Don't Know Who ជាកន្លែងដែលគាត់កំដៅបេះដូងមនុស្សជាច្រើននាក់ និងធ្វើឲ្យជីវិតរបស់ពួកគេមានស្មារតីរស់រវើកនិងមានភាពឆ្លាតវៃ របៀបលើកទឹកចិត្តរបស់គាត់គឺតាមរយៈការណែនាំផ្ដល់នូវគំនិតល្អៗរបស់គាត់ តាមរយៈសៀវភៅជាសំឡេងនិងវីដេអូដែលជាកម្មវិធីបណ្ដុះបណ្ដាលរបស់គាត់ សៀវភៅទី 1 របស់គាត់និយាយអំពីការជួយខ្លួនឯងគឺមានឈ្មោះថា See You at the Top ត្រូវបានគេបោះពុម្ពផ្សាយនៅក្នុងទសវត្សរ៍ឆ្នាំ 1970 និងត្រូវបានបោះពុម្ពឡើងវិញជាច្រើនលើកច្រើនសារ ប៉ុន្តែមិនដែលបាត់ប្រជាប្រិយភាពរបស់វាឡើយ លោក Ziglar បានចូលរួមចំណែកក្នុងកំណត់ត្រារបស់សហរដ្ឋអាមេរិក ក្នុងការពិភាក្សារបស់គាត់អំពីរបៀបរស់នៅរបស់ជនជាតិអាមេរិកាំង ក្រុមហ៊ុន Zig Ziglar Corporation នៅក្នុងទីក្រុង Dallas មានបុគ្គលិកជាង 60 នាក់ ហើយបានប្រើប្រាស់នូវកិច្ចខិតខំប្រឹងប្រែងយ៉ាងពេញលេញ ដើម្បីជួយដល់មនុស្សឲ្យយល់ពីសមត្ថភាពខាងខួរក្បាល រាងកាយនិងខាងស្មារតីរបស់ពួកគេ ក្នុងរយៈពេល 30 ឆ្នាំចុងក្រោយ លោក Zig Ziglar ទទួលបានការគាំទ្រជាច្រើននាក់ មកពីគ្រប់ទិសទី នៅអាមេរិក ដោយសារតែការងារបំផុសគំនិតរបស់គាត់ Zig Ziglar ទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំង ក្នុងការជួយមនុស្សដទៃ ពីភាពខ្លាំងនៃជំនឿលើខ្លួនឯង ឃ្លាដែលគាត់ចូលចិត្តនិយាយនៅតែជាការជួយដល់អ្នកដទៃឲ្យទទួលបាននូវអ្វីដែលជាបំណងប្រាថ្នារបស់ពួកគេ និងដើម្បីទទួលបានអ្វីដែលខ្លួនគេចង់បាន Zig Ziglar គឺជាគ្រិស្តសាសនិកហើយកិច្ចការមួយចំនួនរបស់គាត់ហាក់ដូចជាមានសារតូចៗអំពីព្រះនិងគ្រិស្តសាសនា ពាក្យរបស់គាត់បីដូចជាត្រូវបង្ហាញយ៉ាងច្បាស់អំពីដួងចិត្តរបស់គាត់ ហើយចំពោះដីសាររបស់គាត់និយាយអំពីភាពស្មោះត្រង់សុចរិតភាពការឧស្សាហ៍ព្យាយាមនិងគុណធម៌ Zig គឺជាមនុស្សលើកទឹកចិត្តប្រកបដោយភាពកក់ក្តៅ គាត់បានធ្វើឲ្យអ្នកស្ដាប់ដឹងថា មនុស្សម្នាក់អាចធ្វើអ្វីៗបានគ្រប់យ៉ាង សម្ដីរបស់គាត់តែងបញ្ចប់ជាមួយនឹងពាក្យ ប្រសិនបើអ្នកធ្វើដូច្នេះ ហើយខ្ញុំជឿថា I will see you at the top ដែលជាហេតុធ្វើឲ្យគាត់មានការគោរពស្រឡាញ់និងកោតសរសើរ គាត់បានតែណែនាំឲ្យមនុស្សមានទឹកមុខញញឹម ប្រឈមនឹងបញ្ហាដែលកើតឡើងចំពោះជីវិតនេះ ដើម្បីស្វែងរកមធ្យោបាយយកឈ្នះលើបញ្ហាទាំងនោះ បន្ទាប់មកត្រូវចាប់ផ្ដើមជាមួយនឹងជីវិតថ្មី តាមដែលខ្លួនចង់ឃើញនិងចង់បាន See you at the top ដំបូងត្រូវបានគេបដិសេធ មិនទទួលយកការបោះពុម្ពចំនួន 30 រោងពុម្ព មុនពេល Zig រកបានអ្នកបោះពុម្ពម្នាក់ ដែលបានយល់ព្រមបោះពុម្ពនៅក្នុងរដ្ឋ Louisiana បន្ទាប់មកសៀវភៅនេះបានលក់អស់ជាង 250,000 ច្បាប់ ហើយនៅតែបន្តក្នុងការបោះពុម្ពរហូតដល់បច្ចុប្បន្ននេះ សៀវភៅជាច្រើនដែលគាត់បានសរសេរមានប្រហែលជាង 30 ប្រភេទ ជារួមមានសៀវភៅប្រហែល 10 ប្រភេទ ត្រូវបានជាប់នៅក្នុងកំណត់ត្រាដែលលក់ដាច់បំផុត និងត្រូវបានគេបកប្រែជាង 36 ភាសា ទូទាំងពិភពលោក និងត្រូវបានគេចែកចាយតាមគេហទំព័រផ្លូវការរបស់ Ziglar និងក្រុមហ៊ុន Amazon.com និងក្រុមហ៊ុនល្បីឈ្មោះ Nightingale Canon ក្រុមហ៊ុន Ziglar Corporation ក៏ជាលក្ខណៈពិសេសមួយដ៏អស្ចារ្យនៅក្នុងប្រព័ន្ធសហគ្រាសរបស់សហរដ្ឋអាមេរិកផងដែរ ក្នុង ឆ្នាំ 2001 លោក Zig Ziglar បានទទួលពានរង្វាន់ Silver Buffalo ពីក្រុមការិយាល័យអាមេរិក ដែលជាពានរង្វាន់ខ្ពស់បំផុតនៅក្នុងសហរដ្ឋអាមេរិក សម្រាប់សេវាកម្មយុវជន សមាគមអ្នកនិយាយថ្នាក់ជាតិបានកោតសរសើរយ៉ាងពិតប្រាកដចំពោះបុរសម្នាក់នេះ ដែលបានចាត់ទុកថាអង្គការនេះបានផ្តល់ឲ្យលោក Ziglar នូវពានរង្វាន់អនុបណ្ឌិតដ៏មានឥទ្ធិពលបំផុតនៅក្នុងឆ្នាំ 1999 និងពានរង្វាន់ភាពជាអ្នកដឹកនាំជីវិតនិងពានរង្វាន់ Harvard ក្នុងឆ្នាំ 2001 វាត្រូវបានគេបញ្ជាក់បន្ថែមថាក្រុមប្រឹក្សាពានរង្វាន់ភៀសម្រាប់តំណែងប្រធានសមាគមជាតិដែលជានិមិត្តសញ្ញានៃជំនាញដែលមិនត្រូវគ្នាក្នុងវិស័យរបស់គាត់ The Ziglar Way នៅតែជារបៀបរស់នៅមួយសម្រាប់មនុស្សជាច្រើនបន្ទាប់ពីលោក Zig Ziglar ចូលនិវត្តន៍នៅក្នុងឆ្នាំ 2010 ហើយបានប្រគល់ក្រុមហ៊ុន Ziglar Inc ឲ្យទៅកូនប្រុសរបស់គាត់មុនពេលមរណភាពរបស់គាត់ ពាក្យសម្ដីរបស់គាត់មានឥទ្ធិពលដល់ចិត្តគំនិតរបស់មនុស្សសម្រាប់រយៈពេលវែងជាពិសេស និងបន្តលើកទឹកចិត្តមនុស្សជាច្រើនឆ្នាំក្រោយមកទៀត ឈ្មោះនិងទិន្នន័យដែលមិនធ្លាប់មានពីមុនមក ជាទីដែលមានការបំផុសគំនិតនិងការខិតខំប្រឹងប្រែងជាប់ទាក់ទងគ្នា និងអ្នកដែលទទួលបានភាពប្រសើរក្នុងការនិយាយ
ើយ Zig Ziglar គឺជាគេដំណែលដ៏ពិតប្រកបរបស់សហរដ្ឋអាមេរិកចាប់ផ្ដើមដោយស្ងៀមស្ងាត់នៅ Alabama និងបន្តទៅរដ្ឋ Mississippi ហើយបន្ទាប់មកទៀត Lancaster លោក Zig Ziglar បានអនុវត្តយកតម្លៃមកដាក់ក្នុងខ្លួនដោយម្ដាយរបស់គាត់នៅក្នុងអ្វីដែលគាត់បានធ្វើជាគំរូសម្រាប់អ្នកដទៃជាមួយនឹងសមត្ថភាពនិយាយដ៏អស្ចារ្យរបស់គាត់គាត់បានជួយមនុស្សជាច្រើនឲ្យទទួលស្គាល់ពីខ្លួនរបស់គេហើយទទួលយកភាពរីកចម្រើនតាមអ្វីដែលគេប្រាថ្នាចង់បាន Zig Ziglar មានជំនឿសាសនានិងមានជំនឿចិត្តយ៉ាងរឹងមាំនឹងបានធ្វើការជួយមនុស្សដទៃជាច្រើនគាត់យល់ពីអំណាចនៃចក្ខុវិស័យនិងវិធីដើម្បីអនុវត្តគំនិតរបស់គាត់គាត់មិនដែលទុកក្តីសង្ឃឹមឲ្យនៅឆ្ងាយពីខ្លួនរបស់គាត់ឡើយទោះស្ថិតក្នុងស្ថានភាពបែបណាក៏ដោយពាក្យរបស់គាត់ត្រូវបានបំពេញដោយធម៌ពលនិងចំណងចំណោទចិត្តរបស់មនុស្សដើម្បីបំពេញគំនិតរបស់មនុស្សជាមួយនឹងធម៌ពលច្នៃប្រឌិតថ្មីៗគាត់ទទួលបានពានរង្វាន់ជាអ្នកនិយាយដ៏ល្អម្នាក់និងមានស្នេហាបរិសុទ្ធនិងមានកិត្តិនាមជាច្រើនមុនពេលគាត់ស្លាប់ទៅនៅក្នុងឆ្នាំ2012 Zig Ziglar បានបន្សល់ទុកនូវគតិបណ្ឌិតមួយចំនួនសម្រាប់ជាការត្រិះរិះពិចារណាសម្រាប់ក្មេងជំនាន់ក្រោយដូចជាជីវិតអ្នកកើតមកគឺដើម្បីជោគជ័យហើយដើម្បីបានជោគជ័យអ្នកត្រូវ1ធ្វើផែនការដើម្បីជោគជ័យ2រៀបចំខ្លួនដើម្បីជោគជ័យនិង3មានជំនឿថាអ្នកនឹងជោគជ័យបើអ្នកអាចសុបិនបានអ្នកពិតជាអាចសម្រេចបានអ្នកអាចទទួលបានអ្វីគ្រប់យ៉ាងក្នុងជីវិតបើអ្នកជួយអ្នកដទៃឲ្យទទួលបាននូវអ្វីដែលពួកគេត្រូវការក្នុងជីវិតអ្នកកុំបន្ទោសអ្នកណាម្នាក់ឡើយមនុស្សល្អផ្ដល់ឲ្យអ្នកនូវសុភមង្គលមនុស្សអាក្រក់ផ្ដល់ឲ្យអ្នកនូវបទពិសោធន៍មនុស្សអាក្រក់បំផុតផ្ដល់ឲ្យអ្នកនៅមេរៀនមនុស្សល្អបំផុតផ្ដល់ឲ្យអ្នកនៅការចងចាំមនុស្សដែលចូលចិត្តអ្នកគេនឹងស្ដាប់អ្នកតែបើគេទុកចិត្តអ្នកគេនឹងរកស៊ីជាមួយអ្នកក្នុងដំណើរជីវិតមនុស្សម្នាក់ម្នាក់មានជម្រើសឱកាសនិងការផ្លាស់ប្ដូរដូច្នេះអ្នកត្រូវចេះបង្កើតជម្រើសចាប់យកឱកាសដើម្បីធ្វើឲ្យជីវិតអ្នកផ្លាស់ប្ដូរបើអ្នកគ្មានឆន្ទៈរៀនសូត្រទេគ្មាននរណាម្នាក់អាចជួយអ្នកបានឡើយតែបើអ្នកតាំងចិត្តខ្ពស់ក្នុងការរៀនសូត្រក៏គ្មាននរណាម្នាក់មកបញ្ឈប់អ្នកបានដែរកុំរាប់អ្វីដែលអ្នកធ្វើចូលធ្វើអ្វីដែលអ្នករាប់ពេលអ្នកធ្វើការងារច្រើនជាងលុយដែលគេចំណាយឲ្យចុងក្រោយអ្នកនឹងទទួលបានលុយច្រើនជាងការងារដែលអ្នកបានធ្វើសុភមង្គលគឺជាសមត្ថភាពក្នុងការឈានទៅមុខដោយដឹងថាអនាគតនឹងប្រសើរជាងអតីតកាលសមត្ថភាពអាចនាំអ្នកទៅដល់តំណែងកំពូលតែឥរិយាបថជួយអ្នកឲ្យរក្សាតំណែងកំពូលនោះបានសូមចាំថាបរាជ័យគឺជាព្រឹត្តិការណ៍មិនមែនជាមនុស្សទេអ្នកមិនមានភាពអស្ចារ្យក្នុងការចាប់ផ្ដើមទេតែអ្នកត្រូវចាប់ផ្ដើមដើម្បីឈ្មោះទៅរកភាពអស្ចារ្យនោះវាមិនទាន់ហ៊ូពេលទេក្នុងការធ្វើរឿងដែលត្រឹមត្រូវសេចក្តីភ័យខ្លាចមានន័យពីរយ៉ាងគឺបំភ្លេចអ្វីគ្រប់យ៉ាងហើយរត់ចេញទៅឬប្រឈមមុខជាមួយរាល់អ្វីៗដែលកើតឡើងជម្រើសគឺជារបស់អ្នកពេលឧបសគ្គកើតឡើងអ្នកអាចបដូរទិសដៅតែសូមកុំផ្លាស់ប្ដូរការសម្រេចចិត្តដើម្បីសម្រេចគោលដៅរបស់អ្នកភាពបរាជ័យគឺជាការផ្ដល់មេរៀនឲ្យជីវិតការក្រោកឈរហើយធ្វើដំណើរឆ្ពោះទៅមុខគឺជាជំរឿរបស់អ្នកអ្នកមិនធ្លាប់ដឹងទេថាពាក្យសម្ដីល្អល្អប៉ុន្មានម៉ាត់ក៏អាចមានឥទ្ធិពលលើជីវិតរបស់អ្នកបានដែរទីកន្លែងដែលអ្នកចាប់ផ្ដើមវាមិនសំខាន់ដូចទីកន្លែងដែលអ្នកបញ្ចប់ទេអ្នកគឺជាមនុស្សតែម្នាក់គត់នៅលើផែនដីនេះដែលអាចប្រើសមត្ថភាពរបស់អ្នកបានវាជាការទទួលខុសត្រូវដ៏អស្ចារ្យរឿងល្អល្អនឹងកើតឡើងចំពោះអ្នកដែលមានជំនឿរឿងដែលប្រសើរនឹងមកដល់ចំពោះអ្នកដែលចេះអត់ធ្មត់ហើយរឿងល្អបំផុតនឹងមកដល់អ្នកដែលមិនចេះបោះបង់មនុស្សគ្រប់គ្នាតែងត្អូញត្អែរពីការខ្វះពេលវេលាតែបញ្ហាពិតប្រាកដស្ថិតនៅត្រង់ថាពួកគេខ្វះគោលដៅការកំណត់គោលដៅត្រឹមត្រូវមានន័យថាអ្នកទទួលបានជ័យជំនះពាក់កណ្ដាលរួចទៅហើយគំនិតវិជ្ជមានអាចឲ្យអ្នកធ្វើកិច្ចការបានល្អជាងគំនិតអវិជ្ជមានមូលដ្ឋានគ្រឹះធ្វើឲ្យជោគជ័យរឹងមាំគឺភាពស្មោះត្រង់អេរិយាបទសុចរិតភាពជំនឿចិត្តក្តីស្រឡាញ់និងភក្តីភាពមនុស្សតែងនិយាយថាការជំរុញលើកទឹកចិត្តគ្មានទីបញ្ចប់ទេដូចគ្នានឹងការងូតទឹកសម្អាតខ្លួនដែរនេះជាអ្វីដែលតម្រូវឲ្យមានរាល់ថ្ងៃបើអ្នកមើលឃើញខ្លួនឯងថាមិនមែនជាមនុស្សជោគជ័យទេមួយជីវិតនេះអ្នកនឹងមិនអាចជោគជ័យបានឡើយការជំរុញលើកទឹកចិត្តនាំអ្នកទៅរកភាពជោគជ័យរីឯទម្លាប់វិជ្ជមានរក្សាអ្នកឲ្យនៅជោគជ័យអ្នកមិនចាំបាច់សាងអាជីវកម្មទេអ្នកគ្រាន់តែសាងមនុស្សហើយពួកគេនឹងសាងអាជីវកម្មឲ្យអ្នកបានរំពឹងទុកថាល្អបំផុតត្រៀមលក្ខណៈសម្រាប់រឿងអាក្រក់បំផុតហើយប្រមូលផលពីអ្វីដែលមកដល់
ពេលអ្នកធ្វើរឿងត្រឹមត្រូវតាមវិធីត្រឹមត្រូវអ្នកមិនខាតបង់នោះទេព្រោះអ្នកមិនមានអ្វីដែលត្រូវខ្លាចឡើយផ្ដល់ការស្វាគមន៍ដោយភាពវិជ្ជមានជាញឹកញយអ្នកនឹងទទួលបានការស្វាគមន៍ជាវិជ្ជមានត្រឡប់មកវិញវាក៏ពិតដែរថាបើអ្នកផ្ដល់ការស្វាគមន៍អវិជ្ជមានអ្នកក៏នឹងទទួលបានការស្វាគមន៍អវិជ្ជមានត្រឡប់មកវិញដែរ ក្តីសង្ឃឹមជាថាមពលផ្ដោតឲ្យអ្នកនៅទំនុកចិត្តដើម្បីឲ្យអ្នកព្យាយាមបោះជំហានទៅមុខមូលហេតុចម្បងនៃការបរាជ័យនិងការមិនសប្បាយចិត្តគឺការចង់បាននៅអ្វីដែលអ្នកចង់បានបំផុតក្នុងពេលឥឡូវនេះបើអ្នកស្វែងរកមិត្តអ្នកនឹងពិបាករកតែបើអ្នកមានចិត្តធ្វើជាមិត្តអ្នកនឹងរកបានមិត្តនៅគ្រប់កន្លែងភាពបរាជ័យគឺជាផ្លូវវាងមិនមែនជាផ្លូវតល់ច្រកស្លាប់នោះទេមិនមានចិនដៅយន្តឡើងទៅកាន់ជោគជ័យទេ អ្នកត្រូវឡើងតាមកម្មចិនដើរជើងម្ដងមួយកម្មម្ដងមួយកម្មទៅឲ្យឆ្ងាយតាមដែលអាចធ្វើបានអ្នកនឹងមើលឃើញកាន់តែឆ្ងាយថែមទៀតមិនខ្វល់ថាមានអ្វីកើតឡើងចំពោះអ្នកទេអ្វីដែលសំខាន់គឺថាតើអ្នកនឹងឆ្លើយតបចំពោះហេតុការណ៍នោះដោយមិនដាច់អ្នកឈ្នះមិនមែនជាមនុស្សមិនធ្លាប់បរាជ័យទេប៉ុន្តែគឺជាមនុស្សដែលមិនចោះចាញ់ បើអ្នកមិនអាចកែប្រែស្ថានភាពជីវិតរបស់អ្នកបានទេអ្នកអាចកែប្រែអេរិយាបថរបស់អ្នកឲ្យសមទៅនឹងស្ថានភាពនោះអ្នកដតីអាចបញ្ឈប់អ្នកបណ្ដោះអាសន្នអ្នកជាមនុស្សតែម្នាក់គត់ដែលអាចធ្វើវាជាអចិន្ត្រៃយ៍ការតស៊ូជំនះលើឧបសគ្គក្នុងថ្ងៃនេះគឺជាការអភិវឌ្ឍភាពខ្លាំងរបស់អ្នកសម្រាប់ប្រើនៅថ្ងៃស្អែកអេរិយាបថនាំឲ្យអ្នកក្រោកឈរឡើងការតាំងចិត្តជំរុញឲ្យអ្នកធ្វើសកម្មភាពវិន័យនាំឲ្យអ្នក
្តរបស់អ្នកមានកម្លាំងខ្លាំងជាងពាក្យសម្ដីដែលអ្នកនិយាយអ្នកត្រូវតែវិនិយោគអ្វីមួយចូលទៅក្នុងជីវិតរបស់អ្នកមុនពេលអ្នករំពឹងថានឹងទទួលបានអ្វីនោះត្រឡប់មកវិញចូលព្យាយាមមើលចំណុចខ្សោយរបស់ខ្លួនហើយផ្លាស់ប្ដូរវាឲ្យទៅជាចំណុចខ្លាំងនោះហើយគឺជាជោគជ័យរបស់អ្នក